ចាបងសម្រាប់ប្រភេទម៉ាស៊ីនសធី14សេសមួយទឹកមួយទឹកក៏ខ្ញុំមានស្តុកច្រើនដែរតែថ្ងៃនេះគឺខ្ញុំចង់បង្ហាញមកបងបងជាមួយនឹងប្រភេទស្តុកសនំម៉ាស៊ីនទាំងប៉ុងទាំងម៉ាស៊ីនតែម្ដងបងប្រភេទសធីនេះជាប្រភេទសធី Plus Pro មានសញ្ញោឆ្វេងស្ដាំហ៎បងបងទាំងគ្នាហើយអវ៉ាន់គឺជាប្រភេទអវ៉ាន់សនំម៉ាស៊ីនតែម្ដងប្រភេទសេរីសធីធុងដែកក៏បងបងធានាជូនតែម្ដងគឺថាអវ៉ាន់នៅសំណុំម៉ាស៊ីនតែម្ដងហើយម៉ាស៊ីននេះគឺមាន T18 ហ៎បងបងប្រភេទសេរីថ្មីហ៎បងបង ហើយសំបីតែប៉ុងក៏អត់ទាន់ដែររុះរើអត់ទាន់ដែរដោះដែរអាចរនេះគឺជាប្រភេទអឺជ័រប៉ុងមកពីនាយហ្មងណាប្រភេទជ័រស៊ីនតែម្ដងគឺអត់ទាន់ដែរដោះទេបងបងអញ្ចឹងបើសិនជាបងបងដែលគាត់មានតម្រូវការត្រូវការជាប្រភេទឈុតសនំបងបងអាចយកជាមួយនឹងឈុតនេះបានប្រភេទសធី14សេសហ៎បងបងអឺសម្រាប់ឈុតនេះគឺនៅសនំទាំងប៉ុងទាំងម៉ាស៊ីនតែម្ដងអញ្ចឹងបើសិនជាបងបងចង់មើលរូបភាពកាន់តែច្បាស់អីអាចធ្វើការ chat ចូលទៅក្នុង Facebook Page ហុកលីនរំសាយសក់ខេត្តបាត់ដំបងបាន។